ok này chỉ file làm bánh mình được nhóm bàn sale lệ cái nát thủ điểm bánh cứ dân từ từ bàn lệ cái nát chỉ sọp họ ấy chứ á hay nâng ai đó này cứ về miền lệ cái nát rút chỉ tràn tết này đôi phụ nâng hay anh ấy cô chỉ lệ cái nát xí đi đài hay này chỉ rút tới cứ về miền template sáng mình tới nào này cứ này anh ấy cô sáng đại nào này mưa tới so việc họ hơi từ giờ mưa tới cứ dân khơi là sáng chứ á hay đôi anh ấy cô sáng đại nào này cứ nhóm slide mình tên so lệ cái nát đi mùi nâng nâng ao này bữa sau đó kia mơ được nông TikTok này kia ô từ hàng đam TikTok này kia mơ là trong profile TikTok bao nhiêu tới nữa kia nâng khơi link trên YouTube nâng mùi này kia ai chọn link nâng tới nữa nó kia nâng mơ là trong video đây khi nhóm bàn copy ngày mỗi này kia mơ hàng trong nâng tới nữa kia khơi nhờ link សម្រាប់ចូលទៅ download file backup ដែលខ្ញុំបានដាក់ឲ្យអ្នកគ្នាចូលទៅ download ផងដែរបើសិនអ្នកគ្នាមើលនៅក្នុងFacebook page អ្នកគ្នាគ្រាន់តែមើលនៅ link YouTube នៅខាងលើ description ហ្នឹងទៅខ្ញុំនឹងដាក់នេះអាចចាត់នឹងតាមហ្នឹងទៅហើយនឹងចូលទៅកាន់ channel YouTube ផ្ទាល់របស់ខ្ញុំផងដែរអ្នកគ្នាចូលទៅអត់តែបាន sub ទេអ្នកគ្នាអាចជួយ subscribe channel YouTube ខ្ញុំម្នាក់មួយផងដើម្បីឲ្យជាកម្លាំងចិត្តដើម្បីខ្ញុំធ្វើវីដេអូបន្តទៅមុខទៀតបាទជំរាបសួរក៏ដូចជាសួស្តីអ្នកនាងជួយជំនួសបានសេតសូមស្វាគមន៍កាន់វីដេអូថ្មីរបស់ខ្ញុំបានមួយទៀតហើយតកតងទៅនឹង Photoshop ហ្នឹងហើយអរគ្នាវីដេអូថ្ងៃហ្នឹងគឺខ្ញុំបានចែករំលែកចំណេះដឹងតកតងទៅនឹងការធ្វើជាកលឹះថ្មីអីហ្នឹងទេដោយសារថានៅការពីវីដេអូមុនខ្ញុំបានផុសវីដេអូមួយតកតងទៅនឹងការប្រើប្រាស់ file backup ក៏ដូចជាយើងតម្លាក់ logo ឬក៏ text ឬក៏អក្សរនៅក្នុង file backup ហ្នឹងទៅយើងទទួលបានរូបភាពឬក៏ logo ឬក៏អក្សរហ្នឹងវាជាលក្ខណៈផុសអីចឹងណាហើយក៏ឃើញថាមានបងប្អូនយើង comment រឿងច្រើនដែរតកតងនឹងការចង់បាន file ហ្នឹងយកទៅប្រើប្រាស់អីចឹងណាហ្នឹងអ្នកគ្នាបើសិនអ្នកគ្នាមើលនៅក្នុងTikTok អ្នកគ្នាអាចអូទៅខាងស្ដាំបន្តិចទៅអ្នកគ្នាមើលនៅខាងក្រោម profile TikTok របស់ខ្ញុំទៅអ្នកគ្នានឹងឃើញ link channel YouTube នឹងមួយអ្នកគ្នាអាចចុច link ហ្នឹងទៅអ្នកគ្នានឹងមើលនៅខាងក្រោមវីដេអូដែលខ្ញុំបានផុសពីថ្ងៃមុនអ្នកគ្នាមើលខាងក្រោមហ្នឹងទៅអ្នកគ្នានឹងឃើញlink សម្រាប់ចូលទៅ download file backup ដែលខ្ញុំបានដាក់ឲ្យអ្នកគ្នាចូលទៅ download ផងដែរបើសិនអ្នកគ្នាមើលនៅក្នុង Facebook page អ្នកគ្នាគ្រាន់តែមើលនៅ link YouTube នៅខាងលើ description ហ្នឹងទៅខ្ញុំនឹងដាក់នេះអាចចាត់នឹងតាមហ្នឹងទៅហើយនឹងចូលទៅកាន់ channel YouTube ផ្ទាល់របស់ខ្ញុំផងដែរហ្នឹងអ្នកគ្នាបើសិនអ្នកគ្នាចូលទៅអត់តែបាន sub ទេអ្នកគ្នាអាចជួយ subscribe channel YouTube ខ្ញុំម្នាក់មួយផងដើម្បីឲ្យជាកម្លាំងចិត្តដើម្បីខ្ញុំធ្វើវីដេអូបន្តទៅមុខទៀតនឹងអ្នកគ្នាវីដេអូថ្ងៃហ្នឹងគឺដោយសារដូចខ្ញុំបាននិយាយមុនអញ្ចឹងដោយសារគ្នាឃើញបងប្អូនយើងគាត់ចង់បាន file ហ្នឹងយកទៅប្រើប្រាស់អីចឹងណាហើយដល់ថ្ងៃនេះមកដែរខ្ញុំមាន file មួយចំនួនទាក់ទងទៅនឹងfile backup ឬក៏ text ជាលក្ខណៈ 3D អីរូបភាពឬក៏ពន្លឺភ្លើងអីច្រើនមែនតើអ្នកគ្នាដូចខ្ញុំបាននិយាយមុនអញ្ចឹងfile មុនគឺ file ដែលខ្ញុំបានទិញមេរៀនរបស់គេអីចឹងហើយក៏បានមកដើម្បីយើងប្រើប្រាស់អីចឹងណាប៉ុន្តែ file មួយនេះគឺជា file ដែលខ្ញុំបាន download ពីអ៊ីនធឺណិតទៅគឺ download ពីក្នុង YouTube មួយដែរគឺបងប្រុសម្នាក់គាត់បានចែកម្លែកចែកម្លែកនៅក្នុង YouTube ដូចជាហ្នឹងគឺឈ្មោះ channel របស់គាត់ហ្នឹងគឺឈ្មោះ Demon Media គាត់ file ហ្នឹងគឺគាត់បានទិញតែគាត់ថាគាត់មាន template ឬក៏ text អត្ថបទអីច្រើនមែនតើហើយគាត់ទិញហ្នឹងហើយគាត់ក៏បានដាក់ឲ្យយើង download free ផងដែរហើយក៏ខ្ញុំបានចូលទៅ download ហើយបានប្រើប្រាស់អីខ្លះអញ្ចឹងណាតែឃើញថាអ្នកគ្នាចង់បានយកទៅប្រើប្រាស់ដែរអញ្ចឹងគឺខ្ញុំនឹងដាក់ link ឲ្យអ្នកគ្នាចូល download ហើយក៏ហ្នឹងហើយខ្ញុំនឹងមកបង្ហាញអ្នកគ្នាហើយក៏ដូចជាដាក់ link ឲ្យអ្នកគ្នាអាចចូលទៅ download បានប្រើប្រាស់បានទាំងអស់គ្នាផងដែរអ្នកគ្នាចង់ដឹងថា file ហ្នឹងវាមានអីគេខ្លះតើខ្ញុំនឹងចូលទៅបង្ហាញនៅក្នុង computer ផងដែរអូខេ file ហ្នឹងគឺខ្ញុំដាក់នៅក្នុងហ្នឹងបើសិនអ្នកគ្នាចូលទៅ download នៅក្នុង Google Drive ហ្នឹងទេដែលខ្ញុំបានដាក់ឲ្យ upload ហ្នឹងទេអ្នកគ្នានឹងបានជា file zip មួយដែលនៅក្នុង file zip ហ្នឹងគឺវាដាក់ថា Photoshop template នៅកន្លែងនេះហើយអ្នកគ្នាអាច right click ទាំងអស់ទៅហើយយកពាក្យថា extract អញ្ចឹងណាហើយដោយសារតែហ្នឹងខ្ញុំបាន extract មួយសារហើយអញ្ចឹងណាអ្នកគ្នាអាច extract ហ្នឹងទៅ file ហ្នឹងទៅហើយអ្នកគ្នានឹងបាននេះលក្ខណៈជា folder វាមួយហើយ file zip ហ្នឹងអ្នកគ្នាមិនបាច់បើកវាក៏បានដែរដោយសារតែយើង extract ហើយយើងអាចប្រើប្រាស់នៅក្នុងហ្នឹងតែម្ដងអញ្ចឹងណាហ្នឹងអ្នកគ្នាទី1ហ្នឹងជាមួយខ្ញុំបើកឲ្យមើលគឺវាមាន file ជាច្រើនទាក់ទងទៅនឹងអក្សរ 3D logo 3D អីចឹងហើយនឹង mode អក្សរជាច្រើនទៀតហើយនឹងទាក់ទងទៅនឹងពន្លឺហើយ background មកដែរអូខេតែគឺខ្ញុំគ្រាន់តែបង្ហាញទេគឺខ្ញុំអត់បានបង្ហាញពីរបៀបធ្វើទេអ្នកគ្នា
okអ្នកគ្នាអាចឆែកមើលបាននៅក្នុងនេះនេះខ្ញុំអត់បើកនៅក្នុង file Photoshop ទេព្រោះដោយសារតែ file ហ្នឹងវារៀងធំដែរអញ្ចឹងខ្លាចជាងកុំព្យូទ័រអញ្ចឹងណាព្រោះខ្ញុំបានបើកទៅ store file ច្រើនផងដែរអូខេពេលយើងនេះទៅគឺយើងបាន file ជាលក្ខណៈបែបនេះអ្នកគ្នាគឺយើងបានអញ្ចឹងដឹងអ្នកគ្នាអាចតែមើលខ្លួនឯងទៅនៅកន្លែងនេះដោយសារតែវាមាន file ច្រើនដែរផងដែរអញ្ចឹងណាអ្នកគ្នាគឺវាមាន file ជាច្រើនដែលយើងអាចយកទៅប្រើប្រាស់បាននេះដូចជាពួកហ្នឹងអូខេខ្ញុំអាចបើកឲ្យអ្នកគ្នាមើលមួយនៅកន្លែងនេះខ្ញុំយកនេះអ្នកគ្នាគឺលក្ខណៈអក្សរវាជាលក្ខណៈផុសឬក៏ភាគច្រើនគឺវាមានលក្ខណៈជាអក្សរផុស template អក្សរ 3D អីច្រើនមែនតើអ្នកគ្នាអ្នកគ្នាចង់ដូរអ្នកគ្នាដូចនៅក្នុងវីដេអូមុនដែលខ្ញុំបានប្រាប់អញ្ចឹងអ្នកគ្នាគ្រាន់តែ double click នៅកន្លែងពាក្យថានេះដែលគេបានដាក់បញ្ជាក់ឲ្យយើងថា your text reflect here អ្នកគ្នាគ្រាន់តែ double click នៅកន្លែងហ្នឹងទៅអ្នកគ្នាអាចសរសេរអក្សរនៅកន្លែងនេះដោយសារតែកុំព្យូទ័ររបស់យើងអត់មាន font ហ្នឹងវានឹងសួរយើងថាយើង change font អត់បើសិនអ្នកគ្នា change អ្នកគ្នាអាចអូខេចុច refresh ហ្នឹងទៅហើយអាចសរសេរដូចធម្មតាដូចដែលខ្ញុំបានរៀបរាប់មុនអញ្ចឹងអ្នកគ្នាអាចដូរ font ដូរអីស្អាតហ្នឹងទៅឧទាហរណ៍ខ្ញុំដាក់អូខេឧទាហរណ៍ខ្ញុំយកដាក់ font នេះទៅខ្ញុំធ្វើចំគ្រាន់តែចង់បង្ហាញអ្នកនរគ្នាទេហើយអ្នកគ្នាចុច control S ហ្នឹងទៅគឺវានឹងនេះវានឹង reflect ឲ្យយើងតែម្ដងនៅក្នុងនេះអញ្ចឹងណាដូចអ្វីដែលខ្ញុំបានបរៀនទាក់ទងទៅនឹង file markup មុនផងដែរអូខេអ្នកគ្នាហ្នឹងហើយអ្នកគ្នាអាចតេស្តមើលទៅនៅក្នុងហ្នឹងព្រោះវាមាន file ច្រើនដែរអញ្ចឹងណាព្រោះវាមានច្រើនមែនតើទាក់ទងទៅនឹងពួកហ្នឹងគ្នាអាចយកទៅហើយរៀនតេស្តមើលនៅខ្លួនឯងផ្ទាល់នៅប្រទេសអញ្ចឹងណាហើយមួយទៀតទី2នេះគឺទាក់ទងទៅនឹងអូខេអាហ្នឹងគឺទាក់ទងទៅនឹងអក្សរmode style អក្សរផងដែរនៅកន្លែងនេះអញ្ចឹងណាដូចជា mode style ជាលក្ខណៈ 3D អីចឹងអ្នកគ្នាអាចគ្រាន់តែសរសេរនឹងទៅហើយអាចវានឹងចេញជាលក្ខណៈ 3D ឲ្យយើងតែម្ដងនៅកន្លែងនេះអញ្ចឹងណាអូខេខ្ញុំបិទចេញនេះអាចយកទៅតេស្តបាននៅកន្លែងហ្នឹងអូខេនៅកន្លែងនេះនៅកន្លែងនេះគឺឧទាហរណ៍នេះដូចជា logo ពួកហ្នឹងដែលខ្ញុំបានបើកមើលមុនអញ្ចឹងគឺខ្ញុំបានតេស្តឬក៏បានសាកល្បងមើលដែរហើយខ្ញុំក៏បានប្រើប្រាស់វាខ្លះដែរអញ្ចឹងណាអ្នកនរគ្នាគឺកន្លែងនេះគឺស្អាតមែនទែនអ្នកគ្នាគ្រាន់តែបើចង់ដូរអក្សរនៅកន្លែងនេះអ្នកគ្នាគ្រាន់តែ double click នៅកន្លែងyour reflect text នេះទៅអ្នកគ្នានឹងទទួលបាន text ឬក៏អក្សរដែលមានលក្ខណៈ 3D ផងដែរអូខេឧទាហរណ៍ខ្ញុំដូរអក្សរនេះមួយឧទាហរណ៍ខ្ញុំដូរកន្លែងនេះចុះអូខេខ្ញុំដូរកន្លែងនេះខ្ញុំដាក់2D ចុះឧទាហរណ៍នៅកន្លែងនេះហើយ font គ្នាអាចរើសបាន font ឧទាហរណ៍ខ្ញុំដាក់sample នេះចុះអូខេខ្ញុំចេញចាស់ហើយយើង pro មានតិចមកអូខេប៉ុណ្ណឹងហើយខ្ញុំចុច save មកហើយយើងមកបើកមើល file របស់យើងអូខេនេះជា file អំបញ្ញមិញដែលខ្ញុំបាន save លក្ខណៈ 2D មិញគឺយើងទទួលបានលក្ខណៈជាអក្សរផុសអីចឹងណាហើយហ្នឹងហើយអ្នកនរគឺវាមានលក្ខណៈរូបជាច្រើនទៀតនេះដូចពួកហ្នឹងហើយអានេះក៏ជាលក្ខណៈ 3D ដែរហើយនេះនិយាយរួមទៅគឺវាមាន template ស្អាតមែនតើអ្នកនរគឺនេះអាហ្នឹងក៏ស្អាតដែរអ្នកនរមើលទៅអក្សរវាផុសហើយគឺយើងមើលទៅគឺយើងឃើញថាស្អាតអញ្ចឹងណាហើយដូចអានេះអីក៏ស្អាតដែរអ្នកនរគឺខ្ញុំស្រឡាញ់មែនតើអក្សរលក្ខណៈ 3D មួយហ្នឹងអូខេឥឡូវយើងទៅមើលមួយទៀតគឺទាក់ទងទៅនឹងនេះពួកហ្នឹងក៏ជា file ស្តៀងគ្នាដែរអ្នកនរអាចយកទៅចុចអ្នកនរអាចយកទៅមើលបានណានៅក្នុងហ្នឹងហើយហ្នឹងហើយយើងមើលនៅក្នុងហ្នឹងទៀតបន្តខាងក្រោមទៀតដូចជាពួកហ្នឹងគឺវាមានភ្លើងមានអីជាលក្ខណៈ background នេះដូចអាហ្នឹងអីគឺវាមានភ្លើងជាលក្ខណៈអញ្ចឹងអ្នកនរអាចយកទៅតេស្តមើលបាននៅក្នុង file zip មួយនេះប៉ុន្តែខ្ញុំអត់បាន extract ទេនៅក្នុងនេះអ្នកនរអាច extract ហើយយកទៅប្រើប្រាស់បាននេះគឺជា style អក្សរឥឡូវ style អក្សរនេះបើសិនអ្នកនរអត់ទាន់ចេះប្រើអ្នកនរអាចយើងអត់ double click ដាក់ហ្នឹងទេ style អក្សរអ្នកនរគ្រាន់តែយើងចុច double click លើវាហើយយើងទៅសេតែម្ដងឧទាហរណ៍ខ្ញុំសេឈ្មោះខ្ញុំអញ្ចឹងអូខេយើងទៅសេទៅគឺវាបានអក្សរ style ហ្នឹងតែម្ដងអញ្ចឹងណាអូខេអ្នកនរអាចយកទៅតេស្តមើលបាននៅកន្លែងហ្នឹងអញ្ចឹងណាអូខេឥឡូវខ្ញុំថយទៅវិញខ្ញុំមើលfile ផ្សេងទៀតហ្នឹងអានេះគឺជាលក្ខណៈភ្លើងអ្នកនរអាចយកទៅ
យកទៅ design បានផងដែរនៅកន្លែងនេះគឺសុទ្ធតែជាភ្លើងអូខេគឺវាមានច្រើននៅកន្លែងនេះហើយខាងក្នុងទៀតគឺជាលក្ខណៈ sample ដែលយើងអាចយកទៅ design ដែលគាត់បានបង្ហាញនៅក្នុងនោះផងដែរហើយនេះគឺលក្ខណៈ sample ដូចជាលក្ខណៈភ្លើងអីដែលយើងដាក់នៅលើនេះអីនេះអាពួកហ្នឹងសុទ្ធតែជាភ្លើងដែលយើងអាចយកទៅប្រើប្រាស់បានផងដែរនៅកន្លែងនេះអូខេខ្ញុំបិទ class សិនកុំឲ្យវានេះពេកហើយខាងក្រោមមួយទៀតហ្នឹងហើយខាងក្រោមនេះគឺជាលក្ខណៈអំពូលភ្លើងដែលយើងអាចយកទៅ design បានផងដែរនៅកន្លែងនេះហើយអ្នកនរគ្នានិយាយរួមទៅគឺវាមាន file ជាច្រើនមែនតើអ្នកនរគ្នាគឺអានេះជាលក្ខណៈtext ជាលក្ខណៈ text ដែលយើងអាចយកទៅដូចវីដេអូមុនដែលខ្ញុំបានបង្ហាញផងដែរអ្នកនរគ្នាគឺវាមាន mode style ច្រើនផងដែរនៅកន្លែងនេះគឺវាមាន mode style មួយហ្នឹងហើយទៀតហ្នឹងគឺវាមាន style ចេះអូខេឧទាហរណ៍ខ្ញុំបើកចឹងមកចុះអូខេគឺវាមាន style ចេះគឺស្អាតមែនតើអ្នកគ្នាអាចdouble click នៅលើកន្លែង style ហ្នឹងទៅហើយយើងទៅសេអ្វីដែលយើងចង់ដាក់ហ្នឹងទៅហើយយើងអាចយកអក្សរហ្នឹងយកទៅប្រើប្រាស់បានផងដែរទៅនឹងដូច file markup ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូមុនគឺដូចគ្នាផងដែរអ្នកគ្នាបន្តទៀតគឺយើងមកមើលខាងក្រោមនេះអានេះក៏ជាអក្សរ mode អក្សរដែរហើយ simple អីនេះគ្នាអាចចុចមើលបានតេស្តនៅក្នុងហ្នឹងអញ្ចឹងណាហើយខ្ញុំមើលបង្ហាញមួយទៀតនៅខាងក្រោមចុះនេះដូចលក្ខណៈអក្សរបែបនេះអីចឹងណាគឺយើងអាច reflect ឬក៏យើងអាចបដូរអក្សរអីទៅគឺវានឹងចែងលក្ខណៈបែបហ្នឹងឲ្យយើងតែម្ដងអូខេអ្នកគ្នានិយាយរួមទៅវាមានច្រើនមែនទេអ្នកគ្នាអាចតេស្តអស់ទៅព្រោះខ្ញុំអត់អាចបង្ហាញថាយើងត្រូវតេស្តអស់គ្រប់នឹងទេព្រោះអាហ្នឹងអ្នកគ្នាអាចយកទៅតេស្តហើយយើងអាចយកទៅអនុវត្តបានផងដែរហើយខាងក្រោមនេះគឺវាមាននៅខាងក្រោមតិចតួចដែរទៅពេលយើង extract ទៅវាធ្លាក់រត់ញ៉ៃអញ្ចឹងណាប៉ុន្តែfile ដែលយើង extract គឺវានៅខាងក្រៅអត់នៅក្នុងមុខពួកហ្នឹងទេហ្នឹងអ្នកគ្នាfile មួយនេះនៅក្នុង file នេះគឺវាមាន file ច្រើនមែនទែនដែលអ្នកគ្នាអាចយកទៅអនុវត្តឬក៏យកទៅ design ឬក៏តម្លាក់ជាអក្សរ 3D អីអ្នកគ្នាអាចយកទៅប្រើប្រាស់តាមតម្រូវការអ្នកគ្នាផងដែរហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងដោយសារតែ file ហ្នឹងគាត់ចែករំលែក free ហើយខ្ញុំក៏ចែករំលែកទៅកាន់អ្នកគ្នា free ដែលខ្ញុំនឹងដាក់ link នៅខាងក្រោម description នៃវីដេអូមួយហ្នឹងឲ្យអ្នកគ្នាចូលទៅ download ដើម្បីប្រើប្រាស់ដើម្បីធ្វើការប្រើប្រាស់ផងដែរហ្នឹងហើយដូចខ្ញុំបាននិយាយមុនអញ្ចឹងដែរគឺខ្ញុំអត់បានបង្ហាញពីលក្ខណៈនៃរបៀបប្រើប្រាស់ហ្នឹងទេហើយដោយសារដើម្បីឆ្លើយតបទៅនឹង comment បងប្រុសម្នាក់គាត់សួរថាគាត់បាន file ហ្នឹងហើយប៉ុន្តែគាត់មានអ្នកខ្លះគាត់ថាចង់ចេះពីរបៀបធ្វើ file markup ហ្នឹងតែម្ដងអញ្ចឹងណាអ្នកនរគ្នាដោយសារខ្ញុំរវល់ដែរអញ្ចឹងណាដោយសារតែខ្ញុំរៀនក៏ដូចជាធ្វើការផងដែរអីអញ្ចឹងហើយពេលទៅនេះខ្ញុំនឹងបង្ហាញអ្នកគ្នាទាក់ទងទៅនឹងការប្រើប្រាស់ file បង្កើត file markup ទៅកាន់អ្នកគ្នាអូខេហ្នឹងហើយអ្នកគ្នាបើសិនអ្នកគ្នាគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍សូមកុំភ្លេចចុច like ឬក៏ follow ហើយ Sub ដាក់កណ្ដឹងផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកគ្នានៅវីដេអូក្រោយបាយបាយ